សូមពុកម៉ែបងប្អូនចុចពី Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅហោរាសាស្ត្រព្រមទាំងការទស្សន៍ទាយជាមួយខ្ញុំបាទទាំងអស់គ្នាជារៀងរាល់ថ្ងៃខ្ញុំបាទសូមធ្វើការលំអោនកាយគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទស្សនិកជនទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានដែលតែងតែនិយមតាមដានស្ដាប់នៅហោរាសាស្ត្រជាមួយខ្ញុំបាទនៅតាមបណ្ដាសង្គម YouTube និងតាម Facebook ក្ដីទាំងអស់គ្នាជាទីគោរពនៅក្នុងថ្ងៃនេះយើងជួបគ្នាសារជាថ្មីម្ដងទៀតដែលខ្ញុំបាទជម្រាបជូននៅនាទីហោរាសាស្ត្រប្រចាំថ្ងៃឆ្នាំទី12នៅវេលាថ្ងៃប្រហោះទី21ខែកុម្ភៈឆ្នាំ2019ត្រូវនៅថ្ងៃ200ខែមិញឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562បាទនៅក្នុងថ្ងៃនេះផងដែរលោកអ្នកដែលកើតនៅក្នុងឆ្នាំឆ្លូវឆុងជាមួយឆ្នាំមមែឆ្នាំទាំងពីរនេះមិនសូវត្រូវគ្នាទេសូមមេត្តាការប្រុងប្រយ័ត្នចំពោះគ្នាដើម្បីកុំឲ្យមានរឿងរ៉ាវដល់បកាណាមួយកើតឡើងហើយនៅក្នុងថ្ងៃប្រហោះនេះផងដែរដែលជាថ្ងៃល្អទិវាចរឋានត្រង់ត្រជាទេវតាឲ្យឬបលូនអ្នកសង់ផ្ទះរៀបពិធីមង្គលការចូលស្តីដណ្ដឹងកូនធ្វើដំណើរទីចិត្តទីឆ្ងាយនឹងទិញរបស់របរអ្វីមួយធំដុំនៅក្នុងថ្ងៃនេះតែងតែទទួលបាននៅសំណាងល្អនឹងជោគជ័យនិងសុខសวัสดิភាពរកស៊ីមានបានទាំងអស់គ្នាបើលោកអ្នកជួយដូរគោក្របីធ្វើស្រែចម្ការច្បារដំណាំក៏ទទួលបាននៅភោគផលល្អគួរជាទីគាប់ចិត្តផងប្រាថ្នាក្រៃលែងបើលោកអ្នកសែបគប់ជាមួយនាយមឺនមន្ត្រីថ្នាក់ធំខ្ពស់ខ្ពស់នោះក៏ទទួលបាននៅយសៈទទួលបាននៅលៀបសំណាងទាំងអស់គ្នាផងដែរនៅក្នុងថ្ងៃប្រហោះនេះបាទចំពោះការមើលក្បួនទិសក្នុងការចេញដំណើរប្រកបមុខរបររកស៊ីជួញដូរទីចិត្តទីឆ្ងាយដើម្បីទទួលបានជោគជ័យនិងសំណាងល្អនៅក្នុងថ្ងៃប្រហោះនេះផងដែរនោះសូមពុកម៉ែបងប្អូនទាំងអស់គ្នាសូមធ្វើដំណើរប្រកាន់យកទិសអាគ្នេយ៍គឺជាទិសបេះដូងរស់លោកអ្នកធ្វើឲ្យមួយតែតើទទួលបានជោគជ័យនិងសំណាងល្អប៉ុន្តែលោកអ្នកមិនគួរចោយាត្រាទៅទិសបុពីឡើយគឺជាទិសអពមង្គលធ្វើឲ្យមួយមិនគួរប្រសើរឡើយចំពោះការមើលក្បួនជ័យឬក្នុងការអង្គុយឲ្យមានសិរីសួស្តីជ័យមង្គលក្នុងពិធីរៀបមង្គលការពិធីសែនព្រេងនិងលេងល្បែងស៊ីសងដើម្បីឲ្យមានជោគជ័យសិរីសួស្តីជ័យមង្គលសំណាងល្អពេញមួយថ្ងៃនោះសូមពុកម៉ែបងប្អូនទាំងអស់គ្នាសូមធ្វើការអង្គុយទៅទិសឥសានរួចបែរមុខត្រង់ទិសអាគ្នេយ៍ទើបមានជោគជ័យសភាមង្គលក្នុងក្រុមគ្រួសារទាំងអស់គ្នាចំពោះការមើលក្បួនកាកបាទយាមក្រឡាដែលលោកបរានបានចងក្រងក្បួនយាមកាលានេះដើម្បីទុកប្រើសម្រាប់ក្នុងការចេញដំណើរយប់ថ្ងៃក្តីទីចិត្តទីឆ្ងាយដើម្បីទទួលបានជោគជ័យសិរីសួស្តីជ័យមង្គលពេញមួយថ្ងៃនោះសូមពុកម៉ែបងប្អូនទាំងអស់គ្នាសូមធ្វើការអនុវត្តតាមក្បួនយាមកាលានេះនិងមានប្រសិទ្ធភាពខ្ពស់នាំឈានឲ្យលោកអ្នកត្រកភាពជោគជ័យនិងសំណាងល្អទាំងអស់គ្នានៅក្នុងថ្ងៃនេះឥឡូវនេះសូមតំណានស្ដាប់ជាមួយខ្ញុំបាទចំពោះការចេញដំណើរម៉ោងយប់ព្រឹកចាប់ពីម៉ោង6មាន់រងាវរហូតដល់ម៉ោង6:30នាទីព្រឹកគឺជាម៉ោងកាកបាទមានន័យថាឬជាម៉ោងអន្តរាយបើលោកអ្នករកស៊ីជួលហ៊ុនជាមួយអ្នកដទៃនៅក្នុងថ្ងៃនេះតែតែមានការខាតបង់ធំមិនទទួលបាននៅសំណាងអ្វីឡើយនៅក្នុងចន្លោះម៉ោងនេះចំពោះការចេញដំណើរម៉ោងបាទពេញពលឺចាប់ពីម៉ោង6:30ដល់ម៉ោង11:00គឺជាម៉ោងផ្នត់សូនមានន័យថាលោកអ្នកធ្វើអ្វីមួយមិនទទួលបាននៅលៀបអ្វីឡើយក្នុងចន្លោះម៉ោងនេះហើយលោកអ្នកក៏មិនជួបនៅគ្រោះអ្វីឡើយចំពោះការចេញដំណើរម៉ោងបាទថ្ងៃត្រង់ចាប់ពីម៉ោង11:00ដល់ម៉ោង2:00
គឺចំង02មានន័យថាគឺចំងសុខសានបើលោកអ្នកធ្វើដំណើរទៅណាមកណានឹងមានភាពជោគជ័យសំណាងល្អសុខសុខភាពទាំងអស់គ្នានៅក្នុងចន្លោះម៉ោងនេះចំពោះការចេញដំណើរម៉ោងរសៀលចាប់ពីម៉ោង 2:00 ដល់ម៉ោង 5:00 គឺចំង01មានន័យថាគឺចំងគ្រប់កាច់លោកអ្នកធ្វើអ្វីមួយចូលប្រុងប្រយ័ត្នក្នុងការធ្វើដំណើរទីជិតទីឆ្ងាយដើម្បីជៀសវាងកុំឲ្យមានរឿងក្រៅដល់ប្រការណាមួយកើតឡើងទាមទារមានការយកចិត្តទុកដាក់ឲ្យបានខ្ពស់ទាំងអស់គ្នាទៅប្រសើរចំពោះការចេញដំណើរម៉ោងល្ងាចយប់ចាប់ពីម៉ោង 5:00 រហូតដល់ម៉ោងចូលគេងគឺជាម៉ោង 04 មានន័យថាលោកអ្នកធ្វើអ្វីមួយតែងតែទទួលបានជោគជ័យនិងសំណាងល្អហើយទទួលបាននូវលាភសក្ការៈដោយបរិវោទាំងអស់គ្នានៅក្នុងចន្លោះម៉ោងនេះបាទប្រិមិត្តពុកម៉ាក់ប្អូនទស្សនិកជនឥឡូវនេះសូមធ្វើការតាមដានស្ដាប់ជាមួយយើងខ្ញុំនៅនាទីហោរាសាស្ត្រប្រចាំថ្ងៃឆ្នាំទី12បាននៅលាថ្ងៃប្រហោះទី21ខែកុម្ភៈឆ្នាំ2019នេះតើតើរាសីរបស់ពុកម៉ាក់ប្អូនមានការប្រែប្រួលទៅជាយ៉ាងណានោះសូមតាមដានស្ដាប់ប៉ុន្តែមុននឹងស្ដាប់ខ្ញុំបាទក៏សូមបួងសួងទៅដល់គ្រប់វត្ថុសាសិទ្ធផងទាំងពួងនៅមានក្នុងលោកសូមតាមថារាសាលោកអ្នកដែលកើតនៅក្នុងឆ្នាំទាំង12នេះសូមឲ្យរកស៊ីមានបានជោគជ័យសំណាងល្អសម្រាប់នៅក្រីបំណងផងប្រាថ្នាអាយុយឺនយូរប្រកបការងារអ្វីមួយសូមឲ្យបានជោគជ័យទាំងអស់គ្នាឥឡូវនេះកុំឲ្យខាតពេលវេលាយូរសូមតាមដានស្ដាប់នៅហោរាសាស្ត្រជាមួយយើងខ្ញុំដូចតទៅចំពោះលោកនេះដែលកើតនៅក្នុងឆ្នាំជូតរាសីរបស់ពុកម៉ែបំផុសនៅក្នុងថ្ងៃបាទប្រហោះនេះគឺស្រុតចុះនៅក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកមិនទាន់ល្អប្រសើរដែរទេហើយដូច្នេះបើទោះបីលោកអ្នកធ្វើអ្វីមិនងាយឆាប់ចប់និងពិសេសខញញញាប់ថែមទៀតការបង្កប់ការងារអ្វីតែងតែប្រយ័ត្នប្រយែងទើបមិនមានបញ្ហាណាមួយចោលឡើងការបង្កប់ការងារចូលប្រុងប្រយ័ត្នអំពីបញ្ហាប៉ះទង្គិចណាមួយដោយសារការធ្វើប្រហែសរបស់ខ្លួនឯងសម្រាប់លោកអ្នកប្រកបមុខរបររកស៊ីជួញដូរក្នុងថ្ងៃនេះដែរលោកនេះជួបនៅរឿងរ៉ាវប្រទេសមកទើសច្រើនហើយបើលោកនេះចេះធ្វើកោធ្វើថ្លង់ខ្លះទើបមានភាពសុខរំទៅរួចរីឯបញ្ហាសក្តីស្នេហ៍ប្រុសស្រីជួបរឿងរ៉ាវខ្វាយខ្វល់ព្រោះតែការកើតបច្ច័យបច្ច័នច្រើនរៀងខ្លួនចំពោះលោកនេះដែលកើតនៅក្នុងឆ្នាំឆ្លូវរាសីរបស់ពុកម៉ែបងប្អូននៅក្នុងថ្ងៃនេះគឺឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះបើលោកអ្នកធ្វើការមានការចាត់ចែងកិច្ចការងារចាស់ឬកិច្ចការងារដែលសេសសល់ពីមុនមកតែអ្នកផ្ដល់ផលល្អនៅពេលក្រោយមកវិញជានិច្ចចំពោះលោកអ្នកប្រកបមុខរបររកស៊ីជិញដូរមានការចម្រើនលូតលាស់ទៅមុខដូច្នេះហើយជាការល្អក្នុងការផ្លាស់ប្ដូរមុខរបរឬបើធ្វើជំនួយទុយធំបំផុតការធ្វើដំណើរទីជិតទីឆ្ងាយជួបតែសក្តីសក់ផ្សេងផ្សានដោយសំមួយដងរីឯសម្ព័ន្ធស្នេហ៍ប្រុសស្រីមានភាពយកចិត្តទុកដាក់នឹងផ្លែម្លែមល្អចំពោះគ្នាប្របីចំពោះលោកនេះដែលកើតនៅក្នុងឆ្នាំខាលរាសីរបស់ពុកម៉ែបងប្អូននៅក្នុងថ្ងៃនេះគឺល្អជាមធ្យមនៅក្នុងថ្ងៃនេះយោនរបស់លោកអ្នកមិនគួរប្រសើរទេចូលប្រយ័ត្នអារម្មណ៍មូម៉ៅក្តៅក្រហាយមិនដឹងមុខមិនដឹងក្រោយនាំកើតជារឿងតូចខ្លាយទៅជារឿងធំណាមួយគេចាំរួមសពបង្កជាឥទ្ធិពលអាក្រក់រងនឹកស្មាមិនដល់ក្រៅពីនេះការប្រកបការងារលោកនេះអាចជួបរឿងចំនួនកាលឡើងដូច្នេះហើយគប្បីមានការប្រយ័ត្នប្រយែងហើយបើចេះធ្វើកោធ្វើថ្លង់ខ្លះនោះទើបជាការប្របីបំផុតចំពោះលោកនេះប្រកបមុខរបររកស៊ីជួញដូរទីចិត្តទីឆ្ងាយលៀបទុយធំច្រើនមកហូហើយពិសេសអប្រយ័ត្នជួបគ្រោះចាញ់មកគេតែម្ដងរីឯបញ្ហាសក្តីស្នេហ៍ប្រុសស្រី
មានការបច្ចេកបច្ចានៅមើលផ្លូវអាក្រក់ចំពោះគ្នាច្រើនប្របីចំពោះលោកនេដេកានៅក្នុងឆ្នាំថោះរិស័យរបស់ពុកម៉ែបងប្អូននៅក្នុងថ្ងៃប្រហោះនេះគឺឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះផ្ដល់ផលល្អសម្រាប់តំណែងតំណងការងារឬរៀបចំពិធីអ្វីមួយផងចំពោះលោកអ្នកប្រកបមុខរបររកស៊ីចិនដូវិញមកលោកអ្នកចង់បើកហាងថ្មីឬផ្លាស់ប្ដូរមុខរបរថ្មីជាឱកាសប្របីមួយដែរព្រោះអាចថាមានការជឿនលឿនក្រនគួសមការធ្វើដំណើរទីចិត្តទីឆ្ងាយជួបភាពសក្ដំទាំងពេលទៅនិងត្រឡប់មកវិញរីសក្តីស្នាប្រុសស្រីមានភាពស្រស់ស្រាយនៅផ្អែមល្ហែមល្អចំពោះគ្នាគួរជាទីកក់ក្ដៅផងដែរចំពោះលោកនាយកនៅក្នុងឆ្នាំរោងរាសីរបស់ពុកអំពូនៅក្នុងថ្ងៃប្រហោះនេះឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះការប្រកបការងារមានការជឿនលឿនច្រើនផ្នែកក្នុងនេះមិនថាជាការងាររឿងប្រកាសឬរឿងតរខ្លួននោះឡើយសម្រាប់លោកអ្នកប្រកបមុខរបររកស៊ីជិញដូរមានភាពរលូនល្អទៅមុខនឹងការរកប្រាក់កម្រៃទៀតសោតក៏គ្រាន់បើជាមុនផងការធ្វើដំណើរទីចិត្តទីឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងត្រឡប់មកវិញរីឯសម្ព័ន្ធស្នេហ៍ប្រុសស្រីកំឡោះកូនពូម៉ែម៉ាយក្តីជួបរឿងការយល់ខុសនិងភាពប្រជាប្រជាចូលលោកលួយច្រើនដូច្នេះហើយចូលប្រយ័ត្នប្រយែងនិងត្រូវចេះកាត់បន្ថយការបង្កជម្លោះវិវាទខ្លះចេញពីខ្លួនខ្លះទៅប្រសើរចំពោះលោកនាយកនៅក្នុងឆ្នាំអសាញរាសីរបស់ពុកម៉ែបងប្អូននៅក្នុងថ្ងៃនេះគឺស្រុតចុះនៅក្នុងថ្ងៃនេះរាសីដួងរាសីធ្លាក់ស្រុតចុះដូច្នេះហើយបើលោកនាយចង់ធ្វើអ្វីមួយក៏ដោយតែងតែប្រយ័ត្នប្រយែងបន្តិចទើបបញ្ហាអាក្រក់មិនអាចចូលមកដល់សម្រាប់លោកនាយបកមុខរបររកស៊ីជិញដូររាសីថ្ងៃនេះយូនកំពុងដាក់ស្រាប់ម្ល៉េះហើយធ្វើឲ្យមានក្រុមមនុស្សតាមឆ្នេរនេះនឹងព្យាបាទយាយីច្រើនដូច្នេះត្រូវរាសីភាពស្ងប់ស្ងាត់ទើបជាផុតអំពីចំនួនវាវិតទាំងពងទៅរួចរីឯសម្ព័ន្ធសក្តីស្នេហ៍ប្រុសស្រីកំឡោះក្រមុំពូម៉ាម៉ៃក្តីមានការកើគូផ្លោអាក្រក់ចំពោះគ្នាច្រើនធ្វើឲ្យរកាមរកុសមិនសូវស្រួលចិត្តនោះឡើយចំពោះលោកនេះដែលកើនៅក្នុងឆ្នាំមមីរិស័យរបស់ពូម៉ាបងនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះលោកនេះមានជោគមានជ័យសេរីសុស្ដីហើយទុបីធ្វើអ្វីក៏ដោយតែតែមានការរីលូលាស់និងមានជោគជ័យគួរសមផងសម្រាប់លោកអ្នកប្រកបមុខរបររកស៊ីជិញដូរមានការប្រជែងគ្នាច្រើនហើយពិសេសមានការបទទាំងបទទើជាមួយអ្នកដែលមានមុខរបរដូចគ្នាហើយដូច្នេះក៏បីមានការបើកចិត្តឲ្យទូលាយបន្តិចទើបមានរឿងរ៉ាវចម្រូងចម្រាសកើតមានឡើងការធ្វើដំណើរទីចិត្តទីឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងត្រឡប់មកវិញរីឯសម្ព័ន្ធសក្តីស្នេហ៍ប្រុសស្រីកំឡោះក្រមុំមានការជឿនលឿនទៅមុខនឹងប៉ែអំឡែមឡោចំពោះគ្នាប្របីបាត់បន្តមកទៀតជួបដល់ពុកអំពូនៅកើតនៅក្នុងឆ្នាំមមែរាសីរបស់ពុកអំពូនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះបើលោកនាងធ្វើអ្វីមួយកំរងចាំយូរវិញព្រោះផលល្អជាផ្លែផ្កាតែតែហុយមកវិញជានិច្ចសម្រាប់លោកនាងបកកមុខរបររកស៊ីជិញដូរវិញដោយសារដួងរាសីងើបឡើងខ្ពស់ដូច្នេះហើយទោះបីលោកនាងជិញដូរទីចិត្តទីឆ្ងាយលោកនាងអាចរកផលកំរៃហូរចូលមួយមួយក្រុមបំពេញបំពង់ផងការធ្វើដំណើរទីចិត្តទីឆ្ងាយជួបភាពសុខដុមទាំងពេលទៅនឹងត្រឡប់មកវិញអីយ៉ាសម្ព័ន្ធស្នេហ៍ប្រុសស្រីកំឡោះក្រមុំទោះមានការស្មុគស្មាញក្តីបើលោកនាងជាធ្វើការដោះស្រាយនោះតែតែជួបផលសម្រាប់ជានិច្ចចំពោះលោកនាងដែលកើតនៅក្នុងឆ្នាំវកឫស័យរបស់ពងអង្គនៅក្នុងថ្ងៃនេះឡោជាមភ្ជុំនៅក្នុងថ្ងៃនេះលោកនាងអាចទទួលរងនៅផលប៉ះទង្គិចនឹងមានរឿងរ៉ាវយាយីមួយចំនួនត្រូវឆ្លងកាត់ផងដូច្នេះហើយ
ទោះបីលោកអ្នកធ្វើអ្វីមួយក្រោយតែតែមានការអត់ធ្មត់បន្តិចទើបមានមិនមានបញ្ហាណាមួយឈានចូលមកដល់សម្រាប់លោកអ្នកប្រកបមុខរបររកស៊ីជួញដូរទោះបីលោកអ្នកជួញដូរទីចិត្តទីឆ្ងាយនឹងធ្វើអ្វីមួយមិនតខអ្វីទេព្រោះថាផ្លែផ្កាដែលទទួលបានក៏មានការរីកលូតលាស់ជាសន្សំសន្សំក្រុមបំពេញបំពង់ផងរីបញ្ហាសក្តីស្នាប្រស្រីកំឡោះក្រមុំកំណាហើពាវៀលពីកាលឬប្រព្រឹត្តស្នាផ្លើតផ្លើនប្រយ័ត្នជួបរឿងសួយកើតទៅជារឿងធំគ្មាននរណាជួយស្រោចស្រង់ទៅរួចចំពោះលោកនេះដែលកើតនៅក្នុងឆ្នាំរការិស័យរបស់ពងអំពូនៅក្នុងថ្ងៃនេះគឺស្រុតចុះនៅក្នុងថ្ងៃនេះមិនផ្ដល់ផលល្អសម្រាប់លោកនេះប្រកបកិច្ចការងារណាដែលសំខាន់ពេកឡើយពីព្រោះថាផលអាក្រក់នោះឃើញថាងាយកើតឡើងចំពោះមុខផងហើយការប្រកបការងារវិញនោះលោកនេះប្រកបមុខរបររកស៊ីជួញដូរទោះបីលោកនេះជួញដូរទីចិត្តទីឆ្ងាយមិនថាផ្លូវទឹកផ្លូវគោកផ្លូវកាសក្តីទោះចំនួនមិនច្រើនតែក៏ប៉ុន្មានក៏មានភាពសក្ដំល្អការធ្វើដំណើរទីចិត្តទីឆ្ងាយពេលទៅមានសវត្ថភាពគួសមដល់ពេលត្រឡប់មកវិញក៏បីបន្ថែមការប្រុងប្រយ័ត្នបន្តិចទើបប្រសើររីបញ្ហាសក្តីស្នេហាប្រុសស្រីកំឡោះក្រុមមជួនត្រូវរកគ្នាចិនការរកម្មចិត្តមិនសូវទៀងទាត់នោះឡើយចំពោះលោកនេះដែលកើតនៅក្នុងឆ្នាំចរិស័យរបស់ពងអង្គរនៅក្នុងថ្ងៃនេះគឺឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះបើលោកនេះមានការចាត់ចែងកិច្ចការងារចាស់ឬកិច្ចការងារដែលសេសសល់ពីមុនមកតែអ្នកផ្ដាល់ផលនៅពេលក្រោយមកវិញជានិច្ចសម្រាប់លោកអ្នកប្រកបមុខរបររកស៊ីជួញដូរមានការចម្រើនលូតលាស់ទៅមុខដូច្នេះហើយជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរឬបើធ្វើចំណុចទុយធំបំផុតការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខផ្សេងផ្សានដោយសំមួយដងរីឯសម្ព័ន្ធស្នេហ៍ប្រុសស្រីមានភាពយកចិត្តទុកដាក់និងផ្អែមល្ហែមល្អចំពោះគ្នាប្របីបានបន្តមកទៀតចូលមកដល់ពុកម៉ាំផោនៃកើតនៅក្នុងឆ្នាំកុលរាសីរបស់ពុកម៉ាំផោនៅក្នុងថ្ងៃប្រហ័ននេះគឺស្រុតចុះនៅក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកនាងមិនល្អប្រសើរទេចូលដូច្នេះហើយប្រយ័ត្នអារម្មណ៍មួយមកក្តៅក្រហាយលោកនាងមិនគប្បីមានការប្រយ័ត្នប្រយែងបើមិននោះទេនឹងមានបញ្ហាណាមួយចោលឡើងចំពោះលោកនាងប្រកបមុខរបររកស៊ីជួញដូរក្នុងថ្ងៃនេះដែរមិនថាការជញ្ដូរទីចិត្តទីឆ្ងាយតែតែហុចផ្លែផ្កាមកវិញគ្រាន់យេទីកោះក្លៅតែយ៉ាងណាចូលប្រុងប្រយ័ត្នក្រុមមនុស្សបាមិតបង្កចំនួនណាមួយកើតឡើងការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែបញ្ហាប្រទាំងទើសច្រើនគប្បីមានការប្រយ័ត្នប្រយែងរីឯបញ្ហាសក្តីស្នាប្រុសស្រីកំឡោះក្រុមមានការជឿលឿនតិចតួចតែការថយក្រោយក៏មានច្រើនជាងនេះផងដែរបាទអរគុណដល់ប្រិមិត្តបងប្អូនទស្សនិកជនទាំងអស់គ្នាដែលបានតាមដានស្ដាប់នៅនីតិហោរាសាស្ត្រជាមួយខ្ញុំបាទ MCU នៅក្នុងថ្ងៃប្រហោះនេះសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាទទួលបានជោគជ័យនិងសំណាងល្អប្រកបកិច្ចការងារអ្វីមួយសូមជោគជ័យដំណើរការរលូនទៅមុខទាំងអស់គ្នាជាងខ្ញុំបាទមានតែប៉ុណ្្នឹងទេដែលធ្វើការជម្រាបជូននៅហោរាសាស្ត្រជារៀងរាល់ថ្ងៃនេះសូមបងប្អូនចុចពី Subscribe ដើម្បីទទួលបាននៅហោរាសាស្ត្រនឹងការទស្សន៍ទាយជាមួយជាងខ្ញុំទាំងអស់គ្នាជារៀងរាល់ថ្ងៃនឹងចុចពី Like ចុច Share ចុច Comment សាធុសាធុទាំងអស់គ្នាដើម្បីសុំសេចក្តីសុខសុំសំណាងល្អខ្ញុំបាទមិនចប់ត្រឹមតែប៉ុណ្ណេះចុះខ្ញុំបាទសូមអរគុណសូមគោរពលា